រដ្ឋមន្ត្រីការបរទេសជាសហរដ្ឋអាមេរិកលោកលូកឡយអូស្ទិនបានធ្វើដំណើរទៅដល់រដ្ឋធានី كي វនៃប្រទេសអ៊ុយក្រែនហើយនៅថ្ងៃច័ន្ទទី21ខែតុលានេះវត្តមានរបស់លោកលូកឡយអូស្ទិននៅលើទឹកដីអ៊ុយក្រែនគឺជាការបញ្បង្ហាញនៃការបន្តគ្រប់គ្រងដល់សហរដ្ឋអាមេរិកគណៈការបោះឆ្នោតប្រធានាធិបតីនៃប្រទេសមហាអំណាចមួយនេះកាន់តែគៀកចូលមកដល់ដែលរដ្ឋាភិបាលរបស់លោកបៃដិនបារម្ភពីអនាគតនៃការគ្រប់គ្រងរបស់លោកខាងលិចសម្រាប់អ៊ុយក្រែននេះបយងតាមការចុបផ្សាយរបស់សារព័ត៌មាន The Kyiv Post នៃប្រទេសអ៊ុយក្រែន តាមប្រភពរដូវនេះលោកលួយអូស្ទិនបានទទួលរដ្ឋាភិបាលតាមជើងរថភ្លើងរូងក្រោមដីដោយចេញពីព្រំដែននៃប្រទេសប៉ូឡូញលោកអូស្ទិនបានប្រកាសឲ្យដឹងអំពីដំណើរទស្សនកិច្ចរបស់លោកតាមរយៈប្រព័ន្ធតំណាក់ទៅក្នុងសង្គម X ដោយបានភ្ជាប់ជាមួយនឹងរូបភាពរបស់លោកកំពុងតែថតនៅក្នុងស្ថានីយ៍រថភ្លើងនៃតំបន់គៀវលោកនិយាយថារូបលោកបានត្រឡប់មកកាន់អ៊ុយក្រែនសាជាថ្មីដើម្បីបង្ហាញថាអាមេរិករួមជាមួយសហគមន៍អន្តរជាតិនៅតែបន្តឈរនៅជាមួយនឹងអ៊ុយក្រែនជានិច្ចនេះជាទស្សនៈគតិលើកទី កាន់ប្រតិយអ៊ុក្រែនក្នុងនាមជាប្រមុខការពាជីវិតរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden ដំណើរទស្សនកិច្ចរបស់លោក Austin គឺជាការរំពឹងថាលោកនឹងបញ្ជាក់បន្ថែមពីចំហរបស់ក្រុង Washington ចំពោះការគ្រប់គ្រងដល់អ៊ុក្រែនក្នុងអន្តរការ al ដែលកំពុងតែផ្លាស់ប្ដូរមេដឹកនាំសិទ្ធិវិមានជាមួយនឹងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខនេះការបោះឆ្នោតប្រធានាធិបតីលេខទី47នេះមានគូប្រជែងមកពីបក្សសាធារណរដ្ឋគឺអតីតប្រធានាធិបតីលោក Donald Trump ជាបេក្ខជន ជាម្នស្វ័យរការជាប់ឆ្នោតអាណត្តិថ្មីម្ដងទៀតរបស់លោកដាល់បរោះវ័យ78ឆ្នាំរូបនេះត្រូវប្រកួតប្រជែងជាមួយនឹងអនុប្រធាននាយស្រីកាម៉ាឡាហេរីសដែលជាបេក្ខជនពីគណៈបច្ចេកទេសថៃការបារម្ភរបស់លោកត្រាំដែលក្នុងការឈ្នះឆ្នោតដែលអាចកាត់ផ្តាច់ជំនួយទៅដល់អ៊ុយក្រែនដែលលោកត្រាំតែងតែប្រាប់ជំនົນថាលោកនឹងបិ ष ប់ការផ្តល់ជំនួយទៅអ៊ុយក្រែនបើលោកជាប់ជាប្រធាននាយដ្ឋមត់អាមេរិកសាជាថ្មីមិនទុយបីជាលោកសន្យាថានឹងធ្វើឲ្យសង្គ្រាមត្រូវបានបិទបញ្ចប់មុនលោកចូលកាន់តំណែង យ៉ាងណាក៏ដោយនោះលោក ترام ថ្មីថ្មីនេះបានវាយប្រហារនឹងស្ដីបន្ទោសទៅដល់លោកបៃដិន នឹងលោកប្រធាននាយកថាបដិអ៊ុយក្រែនវ៉ូឡូដូមីស្លែនស្គីថាជាអ្នករញឲ្យមានសង្គ្រាមរបស់រុស្ស៊ីលើតទឹកដីអ៊ុយក្រែនលោកត្រាំអះអាងថាបើលោកនៅបន្តកំណត់នាយកប្រធាននាយកអាមេរិកលោកពិតជាជួយកាត់បន្ថយភាពតានតឹងរុស្ស៊ីនិងអ៊ុយក្រែននៅមុនសង្គ្រាមផ្ទុះឡើងហើយវានឹងឈានទៅរកការវាយប្រយុទ្ធគ្នារវាងកងទ័ពរុស្ស៊ីនិងអ៊ុយក្រែននោះទេវត្តមានរបស់រដ្ឋមន្ត្រីការពាជិអាមេរិកលោកលួយអូស្ទិននៅរដ្ឋធានីគៀវជាថ្មីម្ដងទៀតនេះក៏គេមើលឃើញពី top កូរ៉េខាងជើងដែលបញ្ជូនជួយច្បាំងនឹងកងទ័ពរុស្ស៊ីប្រធាននៃថ្បដៃរុយក្រានបាននិយាយថាលោកកម្ពុជាស្វ័យរដ្ឋកម្មដល់ខ្លាំងខ្លាមួយពីបណ្ដាប្រទេសដែលបានដឹងថាកូរ៉េខាងជើងបានកំពុងបើកការជួបរួមនៅក្នុងសុក្រីម រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែននៅក្នុងសន្តរកថាវីដេអូមួយកាលពីថ្ងៃអាទិត្យទី20ខែតុលាលោកសាលែនស្គីបានបញ្ជាក់ថាមានផុសតាងពីកੈរណូបក្នុងវីដេអូដែលបង្ហាញថាកូរ៉េខាងជើងមិនត្រឹមតែបញ្ជូនអាវុធទៅឲ្យរុស្ស៊ីប៉ុណ្ណោះទេប៉ុន្តែបានបញ្ជូនកងទ័ពថែមទៀតផងលោកសាលែនស្គីបានចោទសួរថាតើបੰดาប្រទេសលោកខាងលិចមានដឹងរឿងនេះដែរទេលោកសាលែនស្គីស្គាល់ធ្ងន់ថាការចូលរួមរបស់កងទ័ពកូរ៉េខាងជើងក្នុងក្នុងសាខ្រឹមអ៊ុយក្រែនវានឹងបំផ្លាញដល់ terapiap nung ka kamrut kamhaih aich nung ka lang kan te khla tam acharakam kore khang tboung kong tob kore khang cheung aich mien 12000 neak trou ban banchoun te chuoy chbang oy kong tob russi haoy puok ke kampong tae vuk vorn mun nung banchoun te chuoy kong tob russi nung knong sakream prachang ukrain chamnay acharakam robah ukrain aang tha kong tob kore khang cheung mien praman 11000 neak knong nus 2600 trou banchoun te chuoy kong tob russi ne dabon kerk nung teuk dai russi dae kampong tae thleak knong dai robah kong tob ukrain chmuoy knei nih roam metrai ការបរទេសរបស់អ៊ុយក្រែនយល់ថាការបឈួនតបការរៃខាងជើងទៅក្នុងសមរភូមិអ៊ុយក្រែនជាចេតនារបស់លោក Vladimir Putin ប្រធាននាយដ្ឋមន្ត្រីរុស្ស៊ីដែលចង់ពង្រីកសង្គ្រាមឲកាន់តែធំនិងអូសបន្លាយពេលវេលាកាន់តែយូររដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនលោក Andriy Sibiga បានសាសិនលើបណ្ដាញសង្គម X ដោយអំពាវនាវឲ្យប្រទេសលោកខាងលិចអនុញ្ញាតឲ្យប្រើសិភាពវុឌ្ឍបាញ់បានជាច្រើនឆ្ងាយដើម្បីចាប់ស្ទាក់មីស៊ីលនិងដ្រូនរបស់រុស្ស៊ីលោកបានទាមទារឲ្យសម្ព័ន្ធមិត្តលោកខាងលិចទទួលយកអ៊ុយក្រែន ក្រានជាសមាជិក NATO នឹងដាក់ពង្រាយសព្វវុធប្រឆាំងនឹងនុយក្លេអ៊ែរក្នុងទឹកដីអ៊ុយក្រែនតែបែបនេះក្តីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Lloyd Austin បាននិយាយថាលោកមិនទាន់អាចបញ្ជាក់បានទេថាតើកូរ៉េខាងជើងបញ្ជូនទ័ពទៅជួយរុស្ស៊ីពិតមែនឬយ៉ាងណានោះចំពោះអគ្គលេខាធិការយោធា NATO លោក Mark Rutte ក៏បានលើកឡើងដែរថាដល់ពេលនេះមិនទាន់មានផតថាងបញ្ជាក់ពីវត្តមានกองទ័ពកូរ៉េខាងជើងនៅអ៊ុយក្រែនឡើយទេប៉ុន្តែលោក Mark Rutte ប្រមាណជាមុនថាបើមានទ័ពកូរ៉េខាងជើង ជួយច្បាំងជាមួយនឹងកងទ័ពរុស្ស៊ីមែននោះវាជាការកម្រៀមធនធ្ងរដល់អឺរ៉ុបទាំងមូលថែមទៀតផង